ប្រធានក្រុមមកជើងមកនេះគឺបងប្រុសអ្នកមីហើយក្រុមនោះកំពូលខ្សែបំរើរបស់ក្រុមការិយករបស់ហ្នឹងក៏មកដែរគឺលោកមីណូបាទហើយមកជុំគ្នាហើយហើយមកមើលគឺសម្ព័ន្ធប្រជុំនៅលើសង្វៀនរួមអាខានសមាគមខ្មែរទួតមួយបាទរបស់រាប់ក៏រំជិញខំអត់អីទៅបាយបាទរឿងសម្ព័ន្ធបាទលោកបន្តទៀតបាទ
បកឡៃនៅជាមួយកឡៃនេះបាទបកឡៃគួរជាអាចូលទៅអូជួយបកធ្វើទៅទៅទៅពីសពតគេមកទៅទៅបកឡៃនេះមកអោចូលលើកណ្ដាលរបស់ទៅអាយ៉ាឯណាចែអំផាញ់នេះតាចូលទៅអត់ទេបាទជួយទៅអត់ទេបាទបដាក់ឡៃរហ័ន6 លានរៀលហើយបាទឥឡូវយកសំរងទីបានទៅលើកីឡាករបង្គុលក្រហម